ថ្ងៃនេះทีมបច្ចេកទេស weberep បានមកធ្វើការជួសជុលស្នាមប្រេះប្រហោងធំៗដែលមាននៅលើជញ្ជាំងបេតុងខាងក្រៅបញ្ហាទាំងនេះនឹងត្រូវបានដោះស្រាយដោយគ្រាន់តែយកផលិតផល weberep repair mortar GP យកទៅបៀបំពេញតែប៉ុណ្ណោះឥឡូវយើងនាំគ្នាធ្វើការពិសោធន៍ទាំងអស់គ្នាម្ចាស់ផ្ទះមិនថាជាបុរសឬក៏ស្ត្រីទេគឺអាចទិញយកទៅជួសជុលបានដោយខ្លួនឯងព្រោះវាងាយស្រួលប្រើមែនតើដែលយើងគ្រាន់តែយកទឹកស្អាត1លីត្រចាក់ចូលទៅក្នុងធុងដែលមានទំហំ5គីឡូក្រាមរួចកូរចូលគ្នាឲ្យសព្វប្រមាណ2ទៅ3នាទីយើងប្រើប្រាស់ធុងនេះកូរចូលគ្នាតែម្ដងចំពោះផលិតផល weberep repair mortar GP គឺមានទំហំត្រឹមតែ1ខ្នាតប៉ុណ្ណោះគឺ5គីឡូក្រាមបន្ទាប់ពីយើងកូរចូលគ្នាបានសព្វហើយយើងអាចយកវាទៅបៀកនៅទីតាំងដែលមានបញ្ហាស្នាមប្រេះប្រហោងធំៗបានហើយនេះគឺជាទីតាំងដែលយើងចង់ជួសជុលតែមុននឹងធ្វើការបៀកយើងត្រូវសម្អាតលើផ្ទៃរបស់វាឲ្យបានស្អាតជាមុនសិនយើងត្រូវប្រាកដថាផ្ទៃរបស់វាស្អាតមុននឹងយើងធ្វើការបៀកឥឡូវនេះយើងយកផលិតផល weberep repair mortar GP ដែលយើងបានលាយជាមួយទឹកនោះយើងយកមកបៀកបំពេញនៅទីតាំងដែលមានបញ្ហាស្នាមប្រេះប្រហោងធំៗបែបនេះ